ពិតជាប៉ាប៉ាគូលមែនលោកអឹងសុកលីស្វាមីអុកសកុនកញ្ញាស្រឡាញ់មើលថែថ្នាក់ថ្នមកូនប្រុសមិនដាក់ពីដៃសោះក្រោយពីទទួលបានកូនប្រុសម្នាក់ជាទីស្រឡាញ់កាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019រួចមកលោកអឹងសុកលីស្វាមីរបស់កំពូលតារាចម្រៀងអ្នកនាងអុកសកុនកញ្ញាបានបង្ហាញសកម្មភាពមើលថែនិងថ្នាក់ថ្នមកូនប្រុសបណ្ដូលចិត្តមិនឲ្យរបូតពីដៃឡើយជារៀងរាល់ថ្ងៃលោកអឹងសុកលីតែងតែបង្ហោះរូបជាមួយកូនប្រុសនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook នៅក្នុងរូបភាព3បាច់ថ្នាក់ថ្នមអបថើបកូនប្រុសខណៈពេលម្ដាយរបស់គេចេញទៅច្រៀងកើបលុយទង្វើនេះបានធ្វើឲ្យមិត្តភ័ក្ដិនិងអ្នកស្រឡាញ់រាប់អានលោកនាពេលកន្លងមកបានពោលសរសើរថាលោកមិនត្រឹមតែមានរូបរាងសង្ហាប៉ុណ្ណោះទេតែគឺជាស្វាមីមួយរូបបានបំពេញតួនាទីជាឪពុកបានយ៉ាងល្អទៀតផងគូបញ្ជាក់ថាកូនប្រុសរបស់តារាចម្រៀងអុកសកុនកញ្ញាកើតនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019មានឈ្មោះអឹងឆូលីបើគិតមកដល់ពេលនេះមានអាយុជិត5ខែហើយហើយឈ្មោះពេញរបស់គេនោះគឺអឹងបញ្ញាប៊ុនចាតាមរយៈរូបភាពអស់ទាំងនេះឃើញថាលោកអឹងសុកលីគឺពិតជាស្រឡាញ់ថ្នាក់ថ្នមកូនប្រុសរបស់លោកខ្លាំងមែនទែនយើងឃើញថាអោបនឹងនៅក្បែរគេជានិច្ចតែម្ដងពីព្រោះថាអុកសកុនកញ្ញាគឺគាត់តែងតែមានការងារមមាញឹងទៅសម្ដែងនៅខាងក្រៅដូច្នេះហើយលោកបានបំពេញតួនាទីជាប៉ាប៉ាដ៏ល្អផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា